រដូវព្រីងផ្លែខែកន្លងដូចសម្បត្តិផងវ័យផងដែរប៉ុន្តែបញ្ញកម្មចាំហោហែព្រីងផ្លែក្នុងចិត្តពិតមិនឃ្លាតបានបាយមួយពោះរស់មួយថ្ងៃគេឈ្មោះល្អថ្លៃប្រៃមួយជាតិបំពេញកុសលផលដល់ញាតិបន់តាមគ្រប់ជាតិដល់អមតៈអាជីពអ្វីក៏ដោយទឹះដៅតែម្យ៉ាងដូចតែគ្នាគឺរកប្រាក់ដើម្បីចិញ្ចឹមជីវិតក្រុមគ្រួសារចិញ្ចឹមកូនចៅទៅសាលាបន្តថែរក្សាប្រទេសជាតិព្រះសាសនាទើបត្រូវពោលថាក៏មើលងាយគ្នាទី1ការងារប្រះចាក់ទោសទី2បានប្រាក់យកមកជាប្រយោជន៍នេះជាតម្លៃនៃជីវិតសម្បីតែព្រះអិនក៏នមស្ការឧបាសកឧបាសិកាអ្នកមានសិលចិញ្ចឹមជីវិតក្រុមគ្រួសារប្រកបដោយធម៌និងបិដកលេខ30ទំព័រ289កាយនេះកើតពីកម្មចាស់កបដោយគុណម៉ែឪអ្នកចិញ្ចឹមបានរស់ព្រោះមានវិញ្ញាណមានឧតុមានអាហារជាទីតាំងនៃវេទនាសោយអារម្មណ៍តើអ្នកណាជាអ្នកសោយបើរលឹកបានឃើញវេទនាជាបរមត្តមិនមែនសត្វជាអ្នកសោយទេនេះគឺជាវេទនានុបស្សនាសតិប្បដ្ឋានយើងមិនចង់នៅជាមួយនឹងអ្នកណាដែលយើងតែងតែកាត់ទុកព្រោះការនៅរួមជាមួយនឹងអ្នកនោះតែបែរជាមកចូលចិត្តគិតរឿងឲ្យកាត់ទុកដដែលទៅវិញព្រោះហេតុអ្វីព្រោះយើងមិនមាននៅអារម្មណ៍ព្រះកម្មដ្ឋានដែលសម្រាប់ឲ្យចិត្តមានទីពឹងជាធម្មតាយើងពេញចិត្តនឹងអ្នកណាក៏មានសេចក្តីសុខក្នុងការនៅរស់រួមជាមួយនឹងអ្នកនោះដូច្នេះត្រូវធ្វើខ្លួនឲ្យជាទីពេញចិត្តនៃខ្លួនឯងគឺធ្វើឲ្យជាអារម្មណ៍ប្រកម្មដ្ឋានការអប់រំចិត្តរស់នៅបានសុខជាមួយនឹងធម្មតានៃជីវិតត្រូវដើរឲ្យតន់ជីវិតកុំយឺតជាងក៏កុំលឿនជាងដែរកុំយឺតជាងគឺមិនអាឡ័យអតីតកុំលឿនជាងគឺមិនកង្វល់ក្នុងអនាគតត្រូវចាំថាសតិរលឹកដឹងជីវិតដូចនាឡិកាប្រាប់ម៉ោងបច្ចុប្បន្នដែរបច្ចុប្បន្នញ្ញៈយោធម្មង តថវិបស្សតិបុគ្គលណាឃើញច្បាស់នៅធម៌បច្ចុប្បន្នក្នុងទីនោះអហង្ហិរំអសង្កបង្តង្វិធាមនុព្រោហយេបុគ្គលនោះលុះដឹងច្បាស់នៅបញ្ញាខន្ធមិនងាកងាកមិនកំរើកដោយអត្តានុទិដ្ឋិហើយក៏បីចម្រើនអីរឿយរឿយនៅវិបស្សនាឬថាបុគ្គលនោះលុះដឹងច្បាស់នៅព្រះនិព្វានដែលមិនរសេមរសាមដោយកិលេសក៏បីចម្រើនអីរឿយរឿយនៅផលសមាបត្តិដែលមានព្រះនិព្វានជាអារម្មណ៍បិដកភាក28ទំព័រ2